ที่เดียวปล่อยดอลนาปีรีดอลสำเร็จยังการบรรลุบรรดาหนึ่งอภิวัตที่เดียวมีแต่ฝ่ายตามระลงที่ตะการวิสุFM 90 MHz ជាងរាល់សប្តាហ៍ពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍នៅវេលាម៉ោង7ដល់ម៉ោង8យប់ទៀតហើយអង្គការមានកម្មវិធីតុមូលផ្សាយបន្តផ្ទាល់រៀងរាល់ថ្ងៃអាទិត្យពីម៉ោង6ដល់ម៉ោង8យប់ដោយអនុញ្ញាតឲ្យបងប្អូនប្រជាពលរដ្ឋចូលជាសំណួរបញ្ចេញទស្សនៈនិងរកដំណោះស្រាយរាល់បញ្ហាដែលមាននៅក្នុងសង្គមយើងយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានពេញវិញឡើងសូមជម្រាបសួរមិត្តអ្នកស្ដាប់សំឡេងអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍជាទីគោរពនិងជាទីរាប់អានថ្ងៃនេះអង្គការបានលើកយកវេទិកាតុមូលផ្សាយបន្តផ្ទាល់មកចាក់ផ្សាយឡើងវិញដូចតទៅកម្មវិធីផ្សាយបន្តផ្ទាល់នៅក្នុងល្ងាចនេះខ្ញុំប្រកាសថាខ្ញុំឥតសរុំជាអ្នកសម្របសម្រួលកម្មវិធីវិភាសាក្នុងល្ងាចនេះសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈនិងសូមជម្រាបសួរលោកលោកស្រីបងប្អូនជនរួមជាតិមិត្តអ្នកស្ដាប់សំឡេងរបស់អង្គការបណ្ដុះបណ្ដាលអភិវឌ្ឍជាទីគោរពនិងជាទីរាប់អានថ្ងៃនេះត្រូវនឹងថ្ងៃទី1ខែតុលាឆ្នាំ2006ត្រូវនឹងថ្ងៃ9កើតខែអាសត់ឆ្នាំចអត្តស័កពុទ្ធសករាជ2550អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍនៅក្នុងល្ងាចនេះបានលើកយកប្រធានបទបន្តពីសប្ដាហ៍កន្លងទៅនេះស្ដីអំពីរូបភាពក្បត់អត្តន័យឬរូបភាពក្បត់ខ្លឹមសារទៅនឹងនយោបាយនៅកម្ពុជាហើយវាគ្មិននៅក្នុងកិច្ចពិភាក្សាផ្សាយបន្តផ្ទាល់ល្ងាចនេះគឺលោកខឹមវាសនាដែលជាប្រធានគណៈបកសព្វនដើម្បីប្រជាធិបតេយ្យនិងជាអតីតសមាជិកនិងជាអតីតអ្នកតំណាងរាស្ត្រប្រចាំមណ្ឌលព្រៃវែងហើយនៅក្នុងកិច្ចពិភាក្សាផ្សាយបន្តផ្ទាល់នេះអង្គការមានទូរស័ព្ទពីរខ្សែសម្រាប់ផ្ដល់ឱកាសដល់បងប្អូនប្រជាពលរដ្ឋដែលមានបំណងចង់បញ្ចេញទស្សនៈឬក៏ចោទសួរជាសំណួរទាក់ទងនឹងប្រធានបទទូរស័ព្ទខ្សែទី1 012 188 5440និងទូរស័ព្ទមួយខ្សែទៀត012 88 33 49ហើយនៅក្នុងកិច្ចពិភាក្សានេះដែរក្នុងនាមខ្ញុំអ្នកសម្រុះសម្រួលកម្មវិធីសូមអធិស្ឋានដល់បងប្អូនជនរួមជាតិដែលមានបំណងចង់ហៅទូរស័ព្ទមកកាន់កម្មវិធីនេះគោរពនៅលក្ខខណ្ឌមួយចំនួនដូចខាងក្រោមនេះទី1ហាមនិយាយប៉ះពាល់ដល់អង្គព្រះមហាក្សត្រទី2ការប្រើប្រាស់សិទ្ធិសេរីភាពរបស់ខ្លួនដោយមិនរំលោភទៅលើសិទ្ធិអ្នកដទៃទី3ជៀសវាងមានការចោទប្រកាន់ចំពោះឈ្មោះបុគ្គលដោយគ្មានភ័ស្តុតាងទី4រាល់ការបញ្ចេញទស្សនៈទាំងឡាយជាការទទួលខុសត្រូវផ្ទាល់ខ្លួនរបស់បងប្អូនដែលបានហៅទូរស័ព្ទមកកាន់ក្នុងកម្មវិធីនេះចំណុចទី5បងប្អូនជាប្រវត្តិមានរយៈពេល5នាទីសម្រាប់បញ្ចេញទស្សនៈនិងចោទសួរនឹងសំណួរនេះហើយជាបន្តទៅទៀតនេះដែរខ្ញុំសូមផ្ដល់នាទីនេះទៅលោកវាគ្មិនដើម្បីផ្ដើមនៅចំណាប់អារម្មណ៍ស្ដីពីប្រធានបទដែលយើងយកមកពិភាក្សាបន្តកាលពីសប្ដាហ៍កន្លងទៅនេះបាទសូមជួយជាបឋមខ្ញុំខឹមវាសនាសូមក្រាបថ្លែងបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពបងប្អូនជនរួមជាតិមិត្តអ្នកស្ដាប់ជាទីរាប់អានក្នុងដំណើរជួយប្រជាពលរដ្ឋឲ្យបានយល់សេចក្តីពិតឲ្យបានលឿនថ្ងៃនេះខ្ញុំចង់លើកបញ្ហាខ្លះៗ
ដែលតកតងជាមួយនឹងខ្លួនខ្ញុំផ្ទាល់ជាមួយនឹងប្រជាប្រដ្ឋពីព្រោះថាតាមមកដល់ថ្ងៃនេះហើយបញ្ហាដែលតកតងជាមួយនឹងខ្លួនខ្ញុំផ្ទាល់មិនទាន់ជ្រះឆ្លាស់ទាល់តែសោះក្នុងការបកស្រាយពីបញ្ហាតកតងនឹងខ្លួនខ្ញុំខ្លះខ្លះនៅពេលនេះក្នុងសន្តានចិត្តរបស់ខ្ញុំគឺគ្រាន់តែពន្លឿនការយល់ដឹងរបស់ប្រជាប្រដ្ឋអំពីអ្វីអ្វីដែលខ្ញុំមានបំណងចង់ឲ្យប្រជាប្រដ្ឋបានយល់ឲ្យលឿនបន្តិចពីព្រោះថាបើសិនជាប្រជាប្រដ្ឋមិនជាស្រឡះធ្វើឲ្យការក្រេបយកនៅអ្វីដែលជាទិន្នន័យសម្រាប់ធ្វើការវិភាគវាយឺតយូរត្រង់ចំណុចនេះខ្ញុំសូមលើកអំពីឧទាហរណ៍របស់ព្រះពុទ្ធចំពោះព្រះអានន្ទព្រះពុទ្ធទ្រង់សួរព្រះអានន្ទអំពីរឿងស្លឹកឈើដែលព្រះពុទ្ធបានបោចម្ដាយពីដើមឈើមកថាតើអានន្ទស្លឹកឈើនៅក្នុងដៃតថាគតនិងស្លឹកឈើដែលនៅលើដើមឈើអ្នកណាច្រើនជាងអានន្ទព្រះអង្គត្រាស់ថាពិតហើយស្លឹកឈើដែលនៅលើដើមឈើនោះវាមានចំនួនច្រើនលើស្លឹកឈើដែលនៅក្នុងដៃព្រះតថាគតខ្លាំងណាស់ព្រះតថាគតព្រះអង្គទ្រង់ត្រាស់ថាការពិតអ្វីៗដែលតថាគតបានដឹងវាច្រើនដូចស្លឹកឈើនៅលើដើមឈើក៏ប៉ុន្តែតថាគតអាចនិយាយអ្វីតែដូចនៅស្លឹកឈើនៅលើបាត់ដៃពីព្រោះអ្វីពីព្រោះជារឿងដែលមានប្រយោជន៍តថាគតបានដឹងដំណើរធម្មជាតិខ្ទេចខ្ទីគ្មានសល់ជាដំណើរត្រាស់ដឹងពាក្យនេះគឺជាការនិយាយស្មើស្មើក្នុងចិត្តព្រះតថាគតទេដោយព្រះអង្គទ្រង់ចង់ឲ្យអានន្ទយល់សេចក្តីពិតដែលព្រះអង្គបានធ្វើគឺមានន័យថាព្រះអង្គដឹងរឿងច្រើនអណែកប៉ុន្តែវាមិនមែនជាប្រយោជន៍ព្រះអង្គចង់ប្រាប់ក្នុងន័យស្មើស្មើក៏ប៉ុន្តែបុគ្គលផ្សេងផ្សេងទៀតដែលនៅក្នុងសាសនាផ្សេងផ្សេងនៅក្នុងនិកាយផ្សេងផ្សេងដែលក្នុងចិត្តលំអៀងដែលប្រពុតប្រាប់ដល់គ្រូនៃយើងព្រះអង្គទ្រង់ប្រាប់ថាការលំអៀងដល់អគតិបុញ្ញាមានស្រឡាញ់មានស្អប់មានខ្លាចនិងមានអវិជ្ជាលំអៀងទាំង4នេះវាហាក់បីដូចជាវ៉ែនតាខ្មៅដែលមនុស្សអ្នកស្ដាប់ហ្នឹងគាត់លើកយកមកពាក់នៅលើភ្នែករបស់គាត់ពេលនោះគាត់មិនអាចចំណឹងថាអ្នកណាពាក់អាវពណ៌សបានទេគាត់លំអៀងដោយខ្លាចដោយស្រឡាញ់ឬក៏ដោយស្អប់ឬក៏ដោយអវិជ្ជាប្រជាប្រដ្ឋខ្មែរយើងត្រូវបានគេបំភាន់ច្រើនយ៉ាងដូច្នេះគាត់មានការខ្លាចរអាជាមួយនឹងនយោបាយធ្វើឲ្យគាត់រុញរាចំពោះអ្នកនយោបាយខ្លាំងមែនទែនដូច្នេះដំណើរក្នុងការពន្យល់ប្រជាប្រដ្ឋវាមានការយឺតយូរហើយមានអ្នកនយោបាយមួយចំនួនទៀតគេរស់ជាមួយនឹងនយោបាយប្រជាពិធដ្ឋគឺគេមិនចង់ឲ្យប្រជាប្រដ្ឋដឹងសេចក្តីពិតដូច្នេះគេប្រាប់ទៅប្រជាប្រដ្ឋនឹងនៅអវ័យដែលធ្វើឲ្យគេបានប្រយោជន៍គេមិនគិតថាពាក្យសម្ដីការងាររបស់គេនោះបំផ្លាញអ្នកណាសោះឡើយក្នុងដំណើរបែបនេះបងប្អូនអាចសង្កេតដោយផ្ទាល់ខ្លួនបងប្អូនខ្ញុំបើសិនណាជាខ្ញុំនិយាយថាអ្វីដែលខ្ញុំបានធ្វើនេះគឺជាការធ្វើដើម្បីប្រយោជន៍ប្រជាប្រដ្ឋប្រជាប្រដ្ឋគាត់នៅតែមិនអាចទទួលយកបានពីព្រោះគាត់មិនអាចវែកមើលនៅក្នុងសន្តានចិត្តរបស់ខ្ញុំបានទេដូច្នេះសូមបងប្អូនយកហេតុផលដែលស្ដាប់នេះទៅវិភាគដើម្បីឲ្យបងប្អូនទទួលបាន 100% នៅហេតុផលទាំងអស់នេះបន្តតែបងប្អូនដោះវិន្ទាខ្មៅចេញសិនហើយក្នុងការនិយាយរបស់ខ្ញុំដូចខ្ញុំនិយាយខាងដើមអញ្ចឹងគឺខ្ញុំនិយាយក្នុងចិត្តស្មារតីក្នុងទិសដៅពន្លឿនការយល់ដឹងរបស់ប្រជាប្រដ្ឋក៏ប៉ុន្តែបងប្អូនកុំជឿខ្ញុំសូមបងប្អូនពិនិត្យសង្កេតតាមដានស្ដាប់ហើយបងប្អូនយកទៅវិនិច្ឆ័យខ្លួនឯងពីព្រោះថាមានមនុស្សដែលនិយាយថាខ្លួនស្នេហាជាតិនេះវាច្រើនពេកហើយប៉ុន្តែទីបំផុតអ្នកដែលស្នេហាជាតិនោះស្ទើរតែគ្មានផងដូច្នេះហើយសូមបងប្អូនស្ដាប់ហើយយកទៅពិចារណាក្រោយពីខ្លួនបានពិចារណាដិតដល់ហើយអានឹងសូមបងប្អូនវិនិច្ឆ័យចោះតែអ្វីដែលខ្ញុំនិយាយក្នុងពេលនេះគឺក្នុងទិសដៅពន្លឿនការយល់ដឹងរបស់ប្រជាប្រដ្ឋតែប៉ុណ្ណោះក
ក៏ប៉ុន្តែដូចតថាគតអញ្ចឹងព្រះអង្គក៏ទ្រង់ត្រាស់ពីរឿងអ្វីដែលតថាគតនិយាយដែលតថាគតមានពុទ្ធដីកានោះធ្វើឲ្យនិកាយផ្សេងៗគេថាប្រពុតអួតតែតាមពិតនៅក្នុងសន្តានចិត្តរបស់ប្រពុតព្រះអង្គគ្មានអួតទេព្រះអង្គនិយាយដោយក្តីស្មើស្មើអ្វីដែលខ្ញុំនិយាយនៅក្នុងពេលនេះការពិតទៅខ្ញុំមិនចង់និយាយទេក៏ប៉ុន្តែខ្ញុំនៅតែបានទទួលព័ត៌មានមកច្រើនណាស់ថ្ងៃមិញមានអ្នកទៅផ្ទះខ្ញុំក៏គាត់សួរពីបញ្ហាអស់ហ្នឹងខ្ញុំយល់ថាបើសិនណាជាខ្ញុំមិនបកស្រាយខ្លះក្នុងន័យជួយប្រជាប្រដ្ឋឲ្យយល់ដឹងពីក្តីពិតទេដំណើរការជួយប្រជាប្រដ្ឋក្នុងការបយលនេះវាមានការយឺតយូរខ្លាំងណាស់ខ្ញុំបើសិនណាជាបងប្អូនដែលធ្លាប់តាមដានប៉ុស្តិ៍ 3.5 ដែលខ្ញុំដាក់ឈ្មោះថាលោកមេតនោះគឺបងប្អូនអាចនឹងដឹងពីក្តីពិតហើយថាតើខ្ញុំមានការតស៊ូបែបណានៅក្នុងគណៈបក្សសម្ដងស៊ីដើម្បីឬក៏កាយក្នុងនាមខ្លួនជាអ្នកតំណាងឲ្យប្រជាប្រដ្ឋខ្ញុំបានធ្វើគ្រប់បែបយ៉ាងក្នុងទិសដៅបំពេញតួនាទីរបស់ខ្លួនជាអ្នកតំណាងឲ្យប្រជាប្រដ្ឋខ្ញុំគិតថាខ្ញុំមិនចង់និយាយអំពីសេចក្តីសរុបថាតើនោះបង្ហាញនៅការស្នេហាជាតិឬអ្វីឬក៏បង្ហាញនៅភាពជាមនុស្សល្អឬក៏ជាអ្នកបំពេញតួនាទីយ៉ាងណាទេក៏ប៉ុន្តែខ្ញុំសូមផ្ដល់ហេតុផលខ្លះខ្លះទៅឲ្យប្រជាប្រដ្ឋហើយបងអូនវិនិច្ឆ័យដោយខ្លួនឯងចុះពេលនោះខ្ញុំបានជាប់ជាអ្នកតំណាងរាស្ត្រទៅហើយប៉ុន្តែដោយសារការកៀងរដ្ឋាភិបាលជាមួយឆ្នាំគណៈបក្សសង្គមស៊ីមានបំណងចូលរដ្ឋាភិបាលទីសបាយសក្តិសក្តិនៅក្នុងពេលនោះបើបងប្អូនស្ដាប់ដោយយុត្តិធម៌បងប្អូននឹងដឹងសម្លេងខ្ញុំនៅពេលនោះខ្ញុំធ្វើការវាយប្រហារក្នុងគណៈបក្សសង្គមស៊ីយ៉ាងណាដើម្បីឲ្យប្រជាប្រដ្ឋនឹងគាត់ដឹងថានៅក្នុងគណៈបក្សនោះវាមានបញ្ហាអ្វីកើតឡើងហើយគឺចង់ចូលរដ្ឋាភិបាលលោហោទៅដល់ខ្ញុំទៅសັບចូលក្នុងប៉ុស្តិ៍ 3.5 ទីម្ដាយលើកទូរស័ព្ទខ្ញុំទេពេលនោះម្ដាយខ្ញុំនៅរស់ទេហើយម្ដាយខ្ញុំក៏គាត់នៅនិយាយកើតដែរជំនាន់នោះគាត់ប្រាប់ខ្ញុំថាកូនកុំចង់ធ្វើនយោបាយម៉ែខ្លាចណាស់ដល់ពេលទីបំផុតខ្ញុំនៅត្រូវបានចោទគេថាខ្ញុំគណៈបក្សនេះគណៈបក្សនោះទិញខ្ញុំនឹកដល់សម្ដីម្ដាយខ្ញុំដែលទើបតែស្លាប់ទៅថ្មីថ្មីដោយសារគាត់ឡើងឈាមគាត់ហូរទឹកនេះពេលដែលគាត់ជិតស្លាប់មិនគាត់មិនអាចនិយាយរួចពីព្រោះថាគាត់ឡើងឈាមខ្លាំងហួសហេតុទៅហើយខ្ញុំមានវត្តបដិសារីខ្លះដែរក្នុងការសម្ដែងចិត្តធ្វើនយោបាយនៅក្នុងស្រុកខ្មែរប៉ុន្តែខ្ញុំយល់ថាជីវិតគឺប្រើក្នុងបុព្វហេតុដែលយើងយល់ថាជាបុព្វហេតុត្រឹមត្រូវក៏ប៉ុន្តែដូចថ្ងៃមិញអញ្ចឹងមានអ្នកទៅផ្ទះខ្ញុំដោយសារការអំពាវនាវរបស់អង្គការគាត់បានសួរខ្ញុំដដែលដដែលពីរឿងថាតើខ្ញុំត្រូវបានគណៈបកនេះគណៈបកនោះទិញគាត់ឮអញ្ចឹងឮអញ្ចឹងខ្ញុំមិនដឹងជាគិតយ៉ាងម៉េចដើម្បីជំរះមន្ទិលសង្ស័យអំពីទិន្នន័យដែលផ្ដល់ដល់អ្នកនយោបាយដែលចង់លាតពណ៌កូនខ្មែរឲ្យប្រឡាក់ប្រឡោះហ្នឹងខ្ញុំគិតថាបើសិនជាការបកស្រាយឲ្យប្រជាប្រដ្ឋយល់សេចក្តីពិតមិនបានវាមិនមែនជាគ្រោះថ្នាក់ពិតសម្រាប់ខ្ញុំទេវាគ្រាន់តែជាគ្រោះថ្នាក់សម្រាប់ប្រជាប្រដ្ឋពីព្រោះវាកៀងដំណើរក្នុងការយល់សេចក្តីពិតរបស់ខ្លួនឯងខ្ញុំបើបងប្អូនតាមដានបន្តិចគឺខ្ញុំមិនត្រូវបានគេឲ្យចូលគណៈកម្មការនយោបាយនឹងយូរហើយនៅក្នុងគណៈបក្សសម្ពីរហូតដល់ខ្ញុំជាប់តំណែងរាជបានខ្ញុំជាប់បានខ្ញុំគេឲ្យចូលគណៈកម្មការនយោបាយគណៈកម្មការនយោបាយរបស់គណៈបក្សសម្ពីរបញ្ចូលម្ដងមកវង100នាក់ក៏ប៉ុន្តែខ្ញុំអត់បានចូលទេរហូតដល់ខ្ញុំជាប់ជាតំណាងរាស្ត្រទៅខ្ញុំបានចូលហើយតំណើរជាប់តំណាងរាស្ត្រនោះវាមានរឿងវែងឆ្ងាយណាស់តែខ្ញុំតតាំងក្នុងតំណើរជួយប្រជាប្រដ្ឋនោះតំណំក៏បានឈរជាតំណាងរាស្ត្រតែបងប្អូនអាចនឹងមើលឃើញថាខ្ញុំដណ្ដើមតំណាងរាស្ត្រខ្ញុំត្រូវដណ្ដើមពីព្រោះខ្ញុំយកតំណាងរាស្ត្រទៅជួយប្រជាប្រដ្ឋបើស្នាជាជួយមិនបានក្នុងតំណើររបស់ខ្ញុំគឺខ្ញុំលែងយ៉ាងស្រួលបើបងប្អូនតាមដានពីបញ្ហាអស់នោះមកបងប្អូននឹងវិនិច្ឆ័យដោយត្រឹមត្រូវនោះទើបមានអ្នកដែលលះបង់ជីវិតលះបង់សេចក្តីសុខផ្ទាល់ខ្លួនដើម្បីប្រយោជន៍របស់បងប្អូនបើសិនណាជាប្រជាប្រដ្ឋខ្មែរនៅតែវិនិច្ឆ័យមិនបានចំពោះបុព្វហេតុអ្នកតស៊ូដូច្នេះវាគ្មានអ្នកណាអាចងើបឡើងដើម្បីប្រជាប្រដ្ឋទេត្រង់ចំណុចនឹងហើយដែលនៅក្នុងគណៈបក្សសង្គមស៊ីសមាជិកប្រធានដូចគ្នា
ដែលជាមិត្តភក្តិគេថាខ្ញុំកុំឲ្យចេញមកពួកប្រជាពលរដ្ឋមិនអាចយល់សេចក្តីពិតទេបើថាជាខ្ញុំចេញមកសេចក្តីពិតនឹងមិនត្រូវបើកបង្ហាញឡើយពួកបងប្អូនជឿលោកកថេនទៅហើយបងប្អូនទៅសង្កេតមើលពាក្យដែលគេដេញខ្ញុំចេញពីគណៈបកសំរងស៊ីពីពួកថ្ងៃមិញខ្ញុំបានទទួលពាក្យថាគេនិយាយថាខ្ញុំនឹងពេលដែលចេញមកពីគណៈបកសំរងស៊ីទើបខ្ញុំនិយាយវាយប្រហារបកស្រាយគណៈបកសំរងស៊ីហេតុអ្វីនៅក្នុងគណៈបកខ្ញុំមិននិយាយអស់ហើយបងប្អូនទៅមើលលិខិតដែលគណៈបកសំរងស៊ីដេញខ្ញុំមាន3ចំណុចទី1គឺមើលងាយរៀសខ្លួនឯងខ្ញុំចេះតែនិយាយថារៀសគាត់ល្ងង់គាត់ឆោតគេថាមើលងាយរៀសខ្លួនឯងដែលខ្ញុំមិនដែលបានទទួលពាក្យហ្នឹងពីរៀសមកម្ដងណាសោះខ្ញុំបានទទួលតែពាក្យហ្នឹងពីអ្នកនយោបាយទាំងអស់ហេតុអ្វីបានជាគេមិននិយាយឲ្យចំបញ្ហារបស់ប្រជាប្រដ្ឋពីព្រោះគេចង់បានសន្លឹកឆ្នោតខ្ញុំមិនអាចធ្វើក្នុងទិសដៅបែបហ្នឹងឡើយទី2វាយប្រហារគណៈបកខ្លួនឯងមានន័យថាម៉េចមានន័យថាខ្ញុំវាយប្រហារគណៈបកហ្នឹងតាំងខ្ញុំនៅក្នុងគណៈបកណានៅប៉ុស្តិ៍អាស៊ីសេរីតាំងខ្ញុំជាប់តំណែងនៅក្នុងគណៈបកហ្នឹងម្ល៉េះខ្ញុំនិយាយថាគណៈបកសំស៊ីបានទទួលសម្ដែងឆ្នោតដូចគេបោកកៅទេបើថាគណៈបកហ៊ុនតិចបំផ្លាញខ្លួនឯងទេតែមានមនុស្សខ្លះរត់ចូលមកក្នុងគណៈបកសំស៊ីនោះបើថាជាគណៈបកហ៊ុនតិចធ្វើតែល្អនោះមិនចូលរដ្ឋាភិបាលនោះមិនដឹងបានសម្ដែងមកពីណាទេគណៈបកសំស៊ីនិងគណៈបកហ៊ុនតិចគឺជាសម្លេងដែលប្រឆាំងជាមួយនឹងរដ្ឋាភិបាលទៅហើយក៏ប៉ុន្តែគណៈបកសំស៊ីបានធ្វើឲ្យបាត់សម្លេងនោះសម្លេងដែលប្រឆាំងនោះរត់ចូលទៅក្នុងគណៈបកកាន់អំណាចទៅទៀតតែនឹងបងប្អូនមើលអត់ឃើញទេបើថាជាគណៈបកនឹងមានធម៌ពលគ្រប់គ្រាន់សម្រាប់ស្រូបទាញយកកម្លាំងពីខាងក្រៅមកកម្លាំងដែលប្រឆាំងរួចហើយមកមិនមែនសម្លេងនឹងចូលទៅក្នុងគណៈបកប្រជាជនបានទេត្រង់ចំណុចនេះខ្ញុំថាធ្វើនយោបាយបែបហ្នឹងបើថាជាគណៈបកមិនពេចអស់សម្លេងទៅយកពីអ្នកណាទៀតពេលនៅបាត់ដំបងបាត់ទីរត់វេវកាត់មកទាញមិនបានមួយផងហ្នឹងខ្ញុំបានប្រើមតិយោបាយរបស់ខ្ញុំនៅខែពីរវិញខ្ញុំទាញយកកៃពីគណៈកណ្ដាលអំណាចយកមួយមកវិញប៉ុណ្ណឹងហើយនៅតែមិនអាចបញ្យល់ប្រជាប្រដ្ឋឲ្យយល់តាមសេចក្តីពិតជួនកាលធៀបជាមនុស្សខ្ញុំមានសេចក្តីតូចចិត្តខ្លះដែរពេលដែលខ្ញុំសម្លឹងមុខសម្លឹងរូបថតម្ដាយខ្ញុំនឹកឃើញថាតាមមិនដឹងជាដោះស្រាយយ៉ាងម៉េចបញ្ហាបែបនេះនៅតែនៅពេលដែលម្ដាយខ្ញុំឈឺខ្លាំងក្នុងរយៈពេលជាង1ឆ្នាំ2ឆ្នាំនេះខ្ញុំបានមើលសភាពប្រពន្ធទៅខ្ញុំរកផ្លូវដោះស្រាយគឺថាខ្ញុំធ្វើអ្វីតែមកយល់ថាត្រឹមត្រូវត្រង់ប្រជាប្រដ្ឋយល់ថាម៉េចជារឿងរបស់គាត់ជាផ្លូវតែមួយគត់ដែលខ្ញុំអាចដោះស្រាយក្នុងបញ្ហាជាក់ស្ដែងក្នុងពេលឥឡូវនេះបញ្ហាទី3គឺនិយាយថាខ្ញុំនិយាយប៉ះពាល់ដល់អាខ្សាក់ត្រង់ចំណុចនេះគ្រាន់តែជាលេសទេបងប្អូនបើតាមដានឲ្យមែនទែនរួចបងប្អូនបិណ្ឌនិច្ឆ័យឲ្យយុត្តិធម៌ទើបមានអ្នកងើបឡើងដើម្បីបងប្អូនលេខខិតចេញពី NDI ទៅម៉ោង5ម៉ោង4ម៉ោង5អាទិសរីសម្ភារខ្ញុំហេតុអ្វីបានជាគណៈបកសំនតិមិនហៅខ្ញុំទៅសួរមិនក៏បញ្ចេញលេខខិតពី NDI ហ្នឹងត្រឡប់ចូលទៅក្នុងអាទិសរីភ្លាមបងប្អូនមិនយល់ពីដំណើរដែលមនុស្សខ្ញុំជាមួយនឹងគណៈបកសំនតិឆ្លោះគ្នាដើម្បីប្រយោជន៍ប្រជាប្រដ្ឋទេហ្នឹងត្រូវបានគណៈបកសំរងស៊ីបំភាន់រហូតដល់គេលៀបពណ៌ខ្ញុំថាខ្ញុំនឹងលោកខេមរៈខ្ញុំនឹងអីទៅសັບចូលខ្ញុំថាតើប្រជាប្រដ្ឋគាត់អាចចាប់បានដែរឬអត់ពីសុចរិតភាពរបស់អ្នកនយោបាយហ្នឹងខ្ញុំគិតទៅគិតមកខ្ញុំយល់ឃើញថាមានតែការបញ្យលខ្លះបើកមុខខ្លះឲ្យប្រជាប្រដ្ឋកុំឲ្យអ្នកដតីគេបោកប្រជាប្រដ្ឋបានវាជាទង្វើខាំងអំពើអាក្រក់មិនឲ្យចូលទៅចិត្តប្រជាប្រដ្ឋនៅក្នុងសន្តានចិត្តរបស់ខ្ញុំគឺក្នុងន័យហ្នឹងសូមបងប្អូនបើកបន្តាពណ៌ខ្មៅឡើងដើម្បីមើលឲ្យឃើញថាតើមនុស្សណាយ៉ាងម៉េចកំពុងតែធ្វើទង្វើអីបើសិនណាជាបងប្អូននៅតែមិនអាចយល់តាមដំណើរនៃសេចក្តីពិតបានទេទីបំផុតបងប្អូននឹងបកគូថាថាអ្នកណាក៏ដូចអ្នកណាត្រង់ចំណុចនេះខ្ញុំនៅតែរក្សាពាក្យសម្ដីរបស់ខ្ញុំគូដៅរបស់ខ្ញុំគឺថាប្រជាពលរដ្ឋអ្នកមានភារកិច្ច2យ៉ាងទី1បើអ្នកត្រូវចាក់ចេញពីមាត់ខ្លាទៅហើយអ្នកមិនត្រូវចូលទៅមាត់ក្រពើទេដែលជាដំណើរចាស់ដំណើររបៀបធ្វើការចាស់ពីដើមមក
គឺថាឲ្យតែចេញពីមួយហើយគេថាទៅណាទៀតឲ្យតែទៅមួយទៀតសិនតើចាំគិតថាក្រោយទៀតខ្ញុំថាដំណើរនេះជាដំណើរចាស់តែទីបំផុតទៅជាប្រដ្ឋបុកកូនរហូតហើយគាត់ថាអ្នកណាក៏ដូចអ្នកណាដែរគាត់ឈប់ចូលរួមប៉ុន្តែគាត់មិនបានទូតពីនិតអំពីទង្វើរបស់គាត់ដែលនាំទៅដល់ហេតុផលបែបនោះទេក្នុងដំណើរបែបនេះបងប្អូនតាមសង្កេតទៅក៏ប៉ុន្តែដូចខ្ញុំនិយាយខាងដើមអញ្ចឹងខ្ញុំធ្លាប់និយាយច្រើនដងហើយពាក្យហ្នឹងខ្ញុំថាមនុស្សយើងគឺភ្ជាប់ជាមួយនឹងហេតុផលក៏ប៉ុន្តែសូម្បីតែហេតុផលនោះវាគ្រប់គ្រាន់យ៉ាងណាក៏ដោយក៏វាតាក់ទងជាមួយនឹងបញ្ញារបស់ប្រជាប្រដ្ឋដែរអ្នកខ្លះដែលមានបញ្ញាទៅហេតុផលល្មមសំរុំដូចដុកទ័រអញ្ចឹងគេមើលតែ 2-3 ចំណុចអញ្ចឹងគេអាចសន្និដ្ឋានថាអូមនុស្សនេះកើតថ្លើមមនុស្សនេះកើតអេតឬក៏មនុស្សនេះកើតអីបានហើយប៉ុន្តែដុកទ័រដែលស្ទាត់មិនសូវស្ទាត់ចំណេញត្រូវការហេតុផលយ៉ាងច្រើនបំផុតប្រជាប្រដ្ឋខ្មែរក៏ដូចគ្នាដែរដើម្បីដឹងមុខអ្នកនយោបាយពិតប្រាកដគាត់ត្រូវការហេតុផលក៏ប៉ុន្តែជួនកាលដោយសារគាត់ស្រឡាញ់គាត់ស្អប់អកតេលំអៀងបាំងនៅក្នុងកៅភ្នែកនៅក្នុងសំណាមចិត្តរបស់បងប្អូនធ្វើឲ្យបងប្អូនមិនយល់តាមដំណើរនៃសេចក្តីពិតឡើយហើយបើស្នាជាគេឲ្យហេតុផលបងប្អូនត្រូវការហេតុផលច្រើនហេតុផលយូរដំណើរនឹងហើយដែលជាដំណើរគណៈបកមួយមួយដែលរលាយទៅមិនរលាយឆាប់សោះចេះតែរលាយយឺតយឺតយឺតពីព្រោះអីពីព្រោះដំណើរអ្នកដែលស្វែងយល់នឹងគឺទឹកជាដំណើរយឺតយូរបងប្អូនមិនព្រមស្ដាប់ហេតុផលខ្ញុំតែងតែនិយាយរាល់ម្ដងខ្ញុំតែងតែផ្ដល់ហេតុផលជាវិញ្ញាណការចោតប្រកាន់ត្រង់ត្រង់ដោយគ្មានផ្ដល់ហេតុផលជាការពិចារណាពីព្រោះមនុស្សភ្ជាប់ជាមួយនឹងហេតុផលក៏ប៉ុន្តែហេតុផលនោះវាទៅជាមិនគ្រប់គ្រាន់ឬក៏ទៅជាប្រែពណ៌ដោយសារសម្ដានចិត្តរបស់បងប្អូនហេតុអ្វីបានជាខ្ញុំនិយាយក្នុងន័យនេះក្នុងពាក្យនេះនៅពេលនេះពីព្រោះខ្ញុំយល់ឃើញថាក្នុងដំណើរពន្យល់ប្រជាប្រដ្ឋឲ្យយល់តាមដំណើរពិតមានតែត្រូវបកស្រាយខ្លះផ្ដល់ហេតុផលខ្លះទៅឲ្យប្រជាប្រដ្ឋខ្ញុំត្រូវបានគេចុះកសែតតែសម័យកម្ពុជាច្រើនដងមុនខ្ញុំចេញពីគណៈបកនំមិនខ្ញុំឆ្លោះជាមួយគណៈបកពីរឿងថាខ្ញុំនិយាយតែគណៈបកសំនីដាក់ឈ្មោះខ្លួនឯងឯនោះខ្ញុំសម្ភារតាមពលអសីស្រីខ្ញុំនៅក្នុងគណៈបកទេអញ្ចឹងបានដល់ពេលខ្ញុំចេញមកគេដាក់3ចំណុចថាខ្ញុំវាយប្រហារបកខ្លួនឯងមានន័យថាខ្ញុំវាយតាំងពីនៅក្នុងនំម៉េះបើប្រជាប្រដ្ឋនៅក្នុងខេត្តព្រៃវែងខ្ញុំទៅសើគាត់ដែរគាត់នៅចាំពីខ្ញុំខ្ញុំនិយាយថាក្អីតំណាងរាជយកមកបំរើប្រជាប្រដ្ឋខ្ញុំនៅខាងបងប្អូនទេអ្វីដែលខ្ញុំនិយាយខ្ញុំចាំទាំងអស់បើធ្វើមិនបានខ្ញុំនឹងចេញត្រង់ចំណុចហ្នឹងដែរអ្នកខេត្តព្រៃវែងដូចជាមានឃុំនេះអីមួយចំនួនដែលគាត់ចេញមកតាមខ្ញុំមនុស្សបែបនោះមានតម្លៃណាស់សម្រាប់ដំណើរការជួយប្រជាប្រដ្ឋរបស់ខ្ញុំមិនមែនប្រជាប្រដ្ឋរបស់ខ្ញុំទេមិនមែនខ្ញុំចង់និយាយថាប្រជាប្រដ្ឋជារបស់ខ្ញុំដូចថាខ្ញុំនឹងជាអ្នកអស្ចារ្យប្រជាប្រដ្ឋរបស់ខ្ញុំខ្ញុំចង់និយាយថាដំណើរការជួយប្រជាប្រដ្ឋនៃខ្ញុំខ្ញុំចង់និយាយក្នុងន័យបែបហ្នឹងពីព្រោះហេតុអ្វីពីព្រោះមនុស្សបែបនោះមានតម្លៃណាស់ចំពោះមនុស្សដែលឥតមានតម្លៃដូចជាគ្រាន់តែប្រគំគ្នាឲ្យបានជាចំនួនច្រើនប៉ុន្តែមិនមែនជាធាតកសាងសង្គមឡើយខ្ញុំអត់ត្រូវការទេបើម្ដាយខ្ញុំឪពុកខ្ញុំនៅផងម្ដាយខ្ញុំឪពុកខ្ញុំបណ្ដាលខ្ញុំថាសូម្បីតែមនុស្សអក្រក់ព្រាក៏មិនឲ្យបើកចូលដែរក៏ប៉ុន្តែដោយសារខ្ញុំរៀនធម៌ប្រពុតច្រើនខ្ញុំយល់ថាមិនឲ្យមនុស្សអក្រក់ហ្នឹងគាត់នៅប្រព្រឹត្តអំពើអក្រក់ទេគឺបើកព្រាគាត់ចូលមកដើម្បីសង្គ្រោះគាត់ក៏ប៉ុន្តែខ្ញុំមិនចេះតែយកមកឲ្យដូចទីងមុំទេត្រង់ចំណុចហ្នឹងដែរខ្ញុំគេហៅឲ្យខ្ញុំចូលគណៈបកនេះចូលគណៈបកនោះខ្ញុំមិនងាយចូលទេពីព្រោះខ្ញុំដឹងថាប្រជាប្រដ្ឋគាត់មិនយល់តាមដំណើរពិតទេបើខ្ញុំមិនជួយរឹងមាំទេមិនជួយពន្យល់របស់ខ្លួនគាត់ទេវាអាចនឹងខូចសេចក្តីពិតតែខ្ញុំចង់និយាយជាមួយប្រជាប្រដ្ឋខ្ញុំលើកឧទាហរណ៍ខ្លីមួយកាលពីខ្ញុំនៅជាតំណាងរាស្ត្រប៉ុន្តែខ្ញុំចេញពីគណៈបកសំស៊ីមានមនុស្សច្រើនណាស់ដែលគេឲ្យហេតុផលរបស់ខ្ញុំឲ្យហេតុផលទៅខ្ញុំឲ្យខ្ញុំចូលគណៈបកសំពេចដើម្បីការពារក្តីតំណាងរាស្ត្ររបស់ខ្ញុំខ្ញុំចេះតែសើចឆើតទៅខ្ញុំអត់មាត់ក៏ប៉ុន្តែខ្ញុំអត់ទៅទេខ្ញុំថាខ្ញុំធ្វើតាមសេចក្តីពិតប្រជាប្រដ្ឋគាត់មិនយល់ជារឿងរបស់គាត់ខ្ញុំអត់ចូលនោះបើសិនជាខ្ញុំចូលស
ម្តេចក្រុមព្រះអង្គគាត់ថាទុកកៅអីរបស់ព្រះអង្គទុកមិនបានផងហ្នឹងទៅទុកកៅអីឲ្យខ្ញុំមកបើថ្នាក់ខ្ញុំចូលទៅប៉ើងទាំងខ្ញុំទៅទៀតអាហ្នឹងជីវិតនយោបាយរបស់ខ្ញុំត្រូវចប់ហ្មងទៀតព្រោះក្រោយមកទៀតគេហៅខ្ញុំមកចូលបាក់នេះបាក់នោះគេថាម៉េចក៏មិនចូលទៅសត្វនៈប្រជាធិបតេយ្យតែខ្ញុំយល់ខ្ញុំដឹងរូបភាពអស់នេះជារូបភាពក្បត់ខ្លឹមសារទេដូចទីងមោងអញ្ចឹងធំណាស់ក៏ប៉ុន្តែពេលថ្ងៃណាមួយចាប់ដឹងថានោះជាទីងមោងចាប់ចុះស៊ីក្បែរក្បែរហ្នឹងវាលែកខ្លាចទៅហើយអញ្ចឹងបានខ្ញុំយល់ថាទោះបីល្បីល្បាញប៉ុណ្ណាក៏ដោយប៉ុន្តែវាមិនមែនជាសេះប៉ុណ្ណាពីព្រោះវាជារូបភាពក្បត់ខ្លឹមសារក្នុងអត្តន័យបែបនឹងក្នុងទិសដៅបែបនឹងខ្ញុំខិតខំពន្យល់ប្រជាពលរដ្ឋឲ្យអស់លទ្ធភាពដែលខ្ញុំអាចធ្វើទៅរួចពីព្រោះខ្ញុំយល់ថាសង្គមមួយដើម្បីកសាងសង្គមមួយឲ្យបានដូចប្រទេសគេគឺមិនខ្វះធនធានតែជាមនុស្សដែលយល់តាមសេចក្តីពិតយល់ត្រូវចេះជួយប្រទេសខ្លួនឯងវាគ្មានអ្នកណាមួយទៅអាចជួយប្រជាពលរដ្ឋមកប្រទេសបានទេនេះជាសេចក្តីផ្ដើមរបស់ខ្ញុំសូមអរគុណបាទសូមអរគុណហើយជាបន្តបន្តទៀតដែរខ្ញុំសូមទទួលទូរស័ព្ទពីបងប្អូនប្រជាពលរដ្ឋទាំងសិនហៅជំរាបសួរបាទបាទជំរាបសួរបងលោកជួយហៅទូរស័ព្ទមកពីខាងណាបាទបាទខ្ញុំទូរស័ព្ទពីឃុំធាយស្រុកបាត់ខ្ញុំខេត្តព្រៃវែងបងនៅខាងឃុំធាយខេត្តព្រៃវែងបាទបាទថ្ងៃនេះខ្ញុំចង់មានទេអ្នកខ្វះពាក់ព័ន្ធនឹងនយោបាយថាប្រដៅភាពយើងតែងតែសង្កេតឃើញថានៅក្នុងសង្គមប្រជាធិបតេយ្យអំណាចលើប្រជាពលរដ្ឋក៏ប៉ុន្តែនយោបាយគឺធ្វើយកតែនយោបាយថាប្រជាធិបតេយ្យដែរក៏ប៉ុន្តែប្រជាធិបតេយ្យដូរពណ៌លិខពណ៌ដូចជាពណ៌តំណាងរាស្ត្រពាក្យថាតំណាងរាស្ត្រគឺតំណាងឲ្យប្រជាពលរដ្ឋតោះពេលរងឯងមិនតំណាងរាស្ត្រផងគឺតំណាងរបស់គណៈបកនយោបាយទៅវិញតំណាងរាស្ត្រអត់ហ៊ាននិយាយឯងផងបើគេបាក់មិនឲ្យនិយាយគឺអត់ហ៊ាននិយាយព្រោះតែមានពេញលើកដៃអានោះគឺជាខណ្ឌមួយសម្រាប់ប្រព័ន្ធនៃប្រជាពលរដ្ឋទូទៅដូច្នេះក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្ញុំសំណូមពរដល់ប្រជាពលរដ្ឋទូទៅគ្រប់ខេត្តក្រុងទាំងអស់ធ្វើបិចារណាថាអ្វីដែលគាត់ជាតំណាងរាស្ត្រអ្វីដែលជាគ្រប់គ្រងតំណាងក្រុមប្រជាគុំក្រុមប្រជាគុំគឺជាក្រុមប្រជាគុំរបស់ប្រជាពលរដ្ឋទូទៅមិនមែនក្រុមប្រជាគុំបម្រើឲ្យគណៈបកនយោបាយដោយតែគណៈបកនយោបាយបានធ្វើជាប់ឆ្នោតក្រៅទេអានេះគឺជាខណ្ឌមួយដែលក្បត់របស់ប្រជាពលរដ្ឋដូច្នេះខ្ញុំសំណូមពរសំណូមពរទៀតចាប់ពីថ្ងៃទី1នេះទៅសូមឲ្យប្រជាពលរដ្ឋទូទៅទៅពិនិត្យបញ្ជីឈ្មោះដើម្បីទៅតំណាងរបស់យើងនៅស្ថាបគមនៅឆ្នាំ2007នេះបងប្អូនមិនជួយចោលមិនជួយចៅឬក៏មិនគិតពីផលប្រយោជន៍ជាតិជារួមទេបងប្អូននៅតែជួបបញ្ហាអញ្ចឹងបងប្អូនតែថាអ្នកនយោបាយគ្រប់គណៈបកនយោបាយទាំងអស់គេចាត់ទុកប្រជាពលរដ្ឋយើងដូចជាសត្វទាពេលណាដែលទៀងចិត្តបងគេយកចំណីឲ្យហូបហើយដល់ឲ្យទៀងស៊ីហើយបងពេលទៅបានដូចរកយកទៅលុះហើយគេប្រឡេកទៀងទីតាមត្រែហើយប្រជាពលរដ្ឋដូចខ្ញុំក៏អញ្ចឹងដែរគេចិត្តបោះឆ្នោតគេយកអំណោយបន្តិចបន្តួចមកឲ្យដើម្បីបំផំផ្នែកយើងបំផំរបស់ប្រទេសរបស់យើងដល់ពេលបោះហើយគេចប់យើងតែណាតែមិនទៅទៅបានហូតរត់ទៅអានេះគឺជាទស្សនៈរបស់ខ្ញុំខ្លីៗហើយក៏ខ្ញុំសូមបន្តបន្តដល់អង្គការបណ្ដុះបណ្ដាលអភិវឌ្ឍន៍សូមឲ្យអង្គការនេះគឺបង្កើនការផ្សាយរយៈពេលថ្ងៃផងដើម្បីឲ្យប្រជាពលរដ្ឋយើងចាំស្ដាប់បានច្រើនបន្តិចពីព្រោះប្រជាពលរដ្ឋនៅតំបន់ដាច់ស្រយាលវាជួនកាលអ្នកខ្លះរវល់ការងាររកស៊ីជិតអ្នកខ្លះរកស៊ីថ្ងៃទៅវាអាចឈឺទេដល់បានតាមទូកក៏បានដល់ថ្ងៃដែរទស្សនៈរបស់ខ្ញុំមានប៉ុណ្ណឹងមកបាទសូមអរគុណបាទលោកដែលហៅមកពីខាងឃុំធាយខេត្តព្រៃវែងនេះបាទនេះជាការចាក់ផ្សាយឡើងវិញនៃកិច្ចពិភាក្សាទឹកមូលផ្សាយបន្តផ្ទាល់បាទសូមអរគុណបាទលោកដែលហៅមកពីខាងឃុំធាយខេត្តព្រៃវែងនេះបាទជាបន្តទៀតដែរខ្ញុំក៏មានសំណួរមួយចំនួនទាក់ទងទៅនឹងបញ្ហាប្រធានបទរូបភាពបទខ្លឹមសារនិងបទអត្ថន័យនេះបាទសូមអធិស្ឋានឥឡូវនេះដោយសូមមានបងប្អូនជាប្រជាជនហៅទូរស័ព្ទមកបន្តទៀតមកសូមទទួលទូរស័ព្ទហៅជំរាបសួរបាទបាទជំរាបសួរ
បាទទូជួយហៅទូរស័ព្ទពីខាងណាបាទខ្ញុំខលទៅពីខេត្តកំពង់ឆ្នាំងទៅបាទពីខេត្តកំពង់ឆ្នាំងនេះនេះដល់ទីសិនមកណាខាងវាគ្មិនមានតែម្នាក់ទេបាទបាទតែខ្ញុំគិតដល់ពីសិនផងដែរហើយទៅពីទៅដល់បងប្អូនមនុស្សអកម្មទីទីអង្គការតំបន់អភិវឌ្ឍន៍ក្រុមខាត់ខេត្តកំពង់ណាប្រកាសណាក៏ប្រអងតែក្រុមខាត់ខេត្តបាត់ចាំងយ៉ាងវិចិត្រដាក់ខាងនេះគឺអាចនឹងចាំពិបត្តិតពីកតាហ្នឹងគឺទុកភាពបាត់សម្ការបងប្អូនថាយើងនិយាយទៅក្នុងនេះតែតាមតែចាំមើលទៅណាពីព្រោះមិនពិបាកយល់ទេគេថាដូចថាលាវាអញ្ចឹងថានេះពីក្រៅទេល្អប៉ុន្តែខាងក្នុងវាថាតើត្រូវថាអីថាមិនមិនអញ្ចឹងណាអោះតាមតាមតាមតែគេទុកបើតាមតាមតែខ្លាំងទេគិតតែទឹកទឹកទៅទៀតតែខ្លាំងអញ្ចឹងណារញ៉ែខ្លាចថាទៅគេទៅញ៉ាំទៅតែខាងក្នុងថាទៅអត់អីអ្វីអត់ទៅនឹងនឹងខ្លាំងណាបងប្អូនជំនុំទៀតបែរហើយរញ៉ែតាមតែលាវាគឺបើវាថាទៀតមែនប៉ុន្តែកាលពីហ្នឹងតាខាងទីលុបថ្ងៃតានទៀនឥឡូវសំពីយកកន្លែងហ្នឹងខិតទៅក្នុងជីវិតពលរដ្ឋប្រកាសឲ្យបងប្អូនទៅវិញពិចារណាមើលរូបភាពជាមនុស្សសោះប៉ុន្តែចិត្តវិទ្យាធានណាត្រង់ហ្នឹងប្រកបថាព្រះអង្គឲ្យយើងធ្វើមិនមែនអត់សង្កត់តែមនុស្សណាតែមិនឃើញមុខកលូលូផ្នែកផ្នែកកលូលូផ្នែកស្វាគលលងឬស្វាតែកលទីហ្នឹងទេគឺខាងក្នុងមនុស្សខ្លះមុខគ្រាទីប៉ុន្តែចិត្តល្អចិត្តខ្លាំងអណាឥឡូវគេមើលបងប្អូនឲ្យខិតទៅលើទីទៀតខិតទៅតាមណាខិតខិតទៅលើត្រង់ថាសង្គមយើងតែមានតែរងខ្ញុំតែត្រាយកសុខចុកតិចតែមនុស្សគិតពិចារណាបានតែមិនគាត់ទៅតាមទីប្រាប់ថាគាត់ហ្នឹងជាលោកខេមរៈសូមតែខ្ញុំតកដានេះខ្ញុំតកដាហ្នឹងក៏ទេថាលោកខំវិសាដែរពិសេសលោកលោកអតីតអតីតអតីតលេខាការប្រតិសមតិលើគឺកងអេកាអ៊ីប្រថាខ្ញុំហ្នឹងតកដាគឺតកដាហ្នឹងហើយជាខំវិសាហ្នឹងខ្ញុំថាបើសិនជាខ្ញុំបដងពួតណារកគុកតែគ្មានទេទៅទីស្បាត់ដឹងផងសំរិទ្ធអាចទៅបិទបងផងខ្ញុំបដងទៀតខ្ញុំបដងស្គងក្បាលថាបិទបាត់តាប៉ុនគាត់នឹងនឹងកថាឥឡូវស្ទើរស្ទើរទៅស្ទើរទៅខ្លួនតែកលិកខ្ញុំជាវិជ្ជាវិជ្ជានេះខ្ញុំមិនគួរតែយកបានដែរបងបងអញ្ចឹងទេឥឡូវអីទៀតរកទៀតសកម្មតាខ្ញុំមើលបងគណៈបកប្រែទៀតដែលគេចែកងើយណាក្រុមការចែកងើយមានការបាត់ចូលកកភ្លើងអ្នកកាត់តាំងទៀតណាឃើញទេទីយកដើរទៅមិនជាអីទេរឿងទៀតក៏សំខាន់ណាឲ្យយើងបាក់អឹងបាក់ទៅអានទេដូរយកអីមួយកន្លងហ្នឹងទីកន្លងទេណាគាត់ហើយតំរងចឹងបោះជឿមានអារម្មណ៍មានខន្តិអើគាត់មានអារម្មណ៍ដែរនោះខ្លួនកំពុងតាមយើងទីខាងហ្មងទីខាងខ្ញុំហ្នឹងប្រតិកម្មរបស់ខ្ញុំហ្នឹងប្រតិកម្មយើងរបស់នេះហ្នឹងអាចជួយបងប្អូនបានតាមរយៈទីបងអូនជឿហ្មងនឹងជឿលោកខ្លួនហ្មងការជឿនងខ្លួនទាំងត្រង់ខ្វះការពិចារណានេះហើយបាទជាយើងក្នុងបាទយើងអត់ទេយើងជួបទៅក្នុងរបបបច្ចុប្បន្នជឿទេមកឃើញប្រព័ន្ធថាជឿទេមកឲ្យទៅបន្តិចបាទពីខាងតអិនហ្នឹងជឿទេមកបងប្អូនស្មារហ្នឹងអត់ទេទៅឆ្លងណាទេតែកម្មាកម្មទុកប្រអងបណ្ដាយឲ្យដាក់ជាថាទៅវិញថាទីខាងណាបងប្អូនគិតបែបថាព្រមអ្នកសោឬគេនិយាយមួយលៀនណាស់មិនស្មារដល់បងប្អូនឃើញយ៉ាងស្ងេកឬនឹងវិជ្ជាផ្ទាល់ទេប៉ុណ្ណឹងណាបងប្អូនលើតាគេលៀនពណ៌យើងបានណាបងប្អូនជឿតងងណាណាលៀននោះស្ដាយណាឃើញតែទឹកណាក៏តែដាក់ហ្នឹងឥឡូវបងប្អូនខ្ញុំនឹងចែកដីចែកអីឡើងអំណោយណាខ្ញុំទឹកទឹកអត់យកទេប្រកាសអីទៅតាមទៀតហើយជឿតងងជឿតងងនៅតែឃើញបងប្អូនអណាយហ្នឹងចឹងហ្នឹងប៉ុណ្ណឹងហើយបងប្អូនមានការខ្វះច្រឡំហើយបងប្អូនគិតដល់ទៀតណាពេលនេះដើម្បីឲ្យបងប្អូនងាយកន្លះ
ងីសូខាងនេះសូពិចារណាថាឥឡូវគឺសំខាន់ការវាមិនចឹងមែនចឹងបើផុតអីទៀតឬអង្គជំនុំចំទៅទៀតវិរិទ្ធិសំខាន់ការគណៈអត់គឺទៅតែទេប៉ុន្តែទៅការប្រទេសចឹងទៅការប្រទេសយកកាន់អំណាចតាមពីចង់ដៃរហូតដល់ចង់ចង់កក់ណាអានឹងមកគាត់ពិចារណាមែនខ្ញុំសូមជាការគំរូក្នុងនាមនេះជាជនខ្មែរម្នាក់ខ្ញុំសូមគាំទ្រមួយលានភាគលានចំពោះតាសាររបស់លោកអាស្កៃតាប្រជុំនៅក្នុងកណ្ដាលស្រុកនេះមកទៅទីណាមកណាក៏ដោយប្រចាំរបស់យោដាខៃខ្ញុំត្រូវតែគាំទ្រផងនេះយកតាមខ្លួនគាត់មួយជំនួយខ្សែត្រូវហ្នឹងបងប្អូនចាណាមើលគេខិតបាច់បង្ខំមកប្រឆាំងលោកអាស្កៃទីគ្រូអីគាត់គេតែប្រឆាំងនេះដកចេញនៃធ្វើទីចំការណោះឥឡូវខ្ញុំសូមគាំទ្រ100ភាគមួយលានភាគលានចំពោះលោកអាស្កៃសុំតំទៅចាំហើយដៃសង្គមយើងអស់ថាសង្គមទៅទីតៃតែប៉ុន្តែមិនបាត់ខ្ញុំថាកណ្ណាចូលទីតៃគឺអំណាចរបស់រៀនគឺជ្រើសថាបើបាត់ដៃរបស់រដ្ឋហើយតម្លាក់វិញបើតែរដ្ឋគណៈតាណាកណ្ណាសង្គមយ៉ាងមុខនេះបើទេស្គាល់ចលការហ្នឹងបងប្អូនគាត់គាំទ្រវិញទៅព្រោះនេះបងប្អូនពេញចិត្តនឹងរូបភាពរបស់ខ្ញុំណាស់រូបភាពរបស់ទីតៃប៉ុន្តែទឹកអំណាចអំណាចរបស់ខ្ញុំឯងទាំងជាតាំងពីមេតាំងពីលើរហូតដល់ចុងជើងនេះតែមិនគុំស្ទឹកបាត់មិនគុំណោះនោះជើងហ្នឹងក៏ទៅជាពីលើទៅបបកទៅហ្នឹងបបទៅទឹកត្រង់ហ្នឹងត្រង់ហ្នឹងរូបភាពបកតាត្រង់ហ្នឹងចរៈតជាតែមួយមួយតែជាបានប៉ុន្តែអត់មានកំសាជាតែទៅត្រង់ណាត្រង់កណ្ដាលអំណាចនេះអាយហ្នឹងត្រង់ហ្នឹងពិចារណាឡើងវិញណាបើបងប្អូនផនណៃផនច្រឡំហើយណៃឥឡូវនេះក្រែងរបស់ខ្ញុំមិនបាត់អស់ទេដៃសូមបងប្អូនពិចារណាលើយោបល់ទៅទៅទៀតពិចារណាទៅក្រែងបានជាកលឹះខាងការបច្ចកត្រីខ្ញុំសម្រាប់យកខ្លួនទៅពិចារណាហើយព្រោះថាទឹកខែនេះណាគណៈបកណាដែរគឺបងប្អូនទៅអំណាចហើយសង្ឃាបងប្អូនតាមទៅនេះព្រោះជាអីឃើញទេហ្គាឡូសូមលោកជួយសង្ខេបបន្តិចបាទបាទសង្ខេបបន្តិចហើយអ្វីដែលសម្បត្តិជាតិខ្មែរមាននេះវាសំរបស់មរុហើយក៏ប៉ុន្តែឲ្យតារូបពីអត្តសន្តាបងប្អូនទៅនេះអន្តរាយមិនប្រហែលជាខែរបស់គេតាតប្រាប់លឿនអ្នកទៀតពិចារណាទៅបាទអរគុណបាទសូមអរគុណបាទហើយសូមទទួលទូរស័ព្ទពីបងប្អូនវិជាពរដ្ឋយើងបន្តទៀតបាទហៅហៅបាទហៅជំរាបសួរបាទហៅបងបាទលោកគេហៅទូរស័ព្ទពីខាងណាបាទបាទខ្ញុំហៅពីព្រៃវែងហ្នឹងពីខេត្តព្រៃវែងហ៎បាទបាទហើយក្នុងនេះលោកមានទស្សនៈអីសូមអញ្ជើញបាទសូមលោកជួយបន្ថយសម្លេងវិទ្យុរបស់លោកនៅឲ្យបន្តិចបាទឬក៏នៅឆ្ងាយវិទ្យុបាទបាទណាស់បាទបាទបាទសូមអញ្ជើញបាទខ្ញុំគោរពដល់បងប្អូនជួនរួមជាតិថាទីថ្មីបាទថ្ងៃនេះខ្ញុំមិនមានលក្ខណៈដល់អីដែរឆ្ងាយទេគាត់ថាខ្ញុំឃើញការនៅក្នុងសង្គមខ្មែរយើងសប្តាហ៍នេះគឺការរួមរងនិងទីកន្លែងបតានៅក្នុងរបបវិទ្យាសាស្ត្រតៃនេះរៀបជាលក្ខណៈថាតាមការសប្តាហ៍យើងអត់មានខ្ញុំស្ដីបងប្អូនស្ដីអត់មានដំណើរតែអញ្ចឹងពេលដឹកនាំយើងដាក់ហៅថាដំណើររៀបវិញក៏រមាក់នៃភូមិនៃភូមិហើយនោះយើងមិនស្ទាន់បានបោះចោលបងប្អូនខាងជំនះវិញដល់បងប្អូនមានន័យថាបោះទៅរៀបវិញទៅរៀបគឺគេមិនខ្លាចទេបើមិនបានបោះទៅរៀបវិញទៅរៀបគឺពីបងប្អូនចាំបានឃើញដែរបងប្អូនគិតថានិយាយអំពីតាំងឡើងថ្លៃមិនមែនពីការថ្លៃជួនកាលដែរការបញ្ហាប្រយ័ត្នគឺបាក់យ៉ាងមិនអត់ថានិយាយតាមមិនបងប្អូនបោះឆ្នោតទៅឲ្យគណៈអាសនាមួយបងប្អូនជំនុំពិចារណាហើយនិយាយអំពីលក្ខខណ្ឌជាមួយគេថាតើមានទីក្រោមធ្វើយន្តការជំនាញទៀតជាម្ចាស់ណាជាមិនខុសដែរទេបើសិនជាទីក្រោម
បាទចិត្តតែជាជំនួយរបស់ខ្ញុំសូមប្រទេសបាទហើយខ្ញុំមានលក្ខណៈបាល់ឯងផ្សេងផងសូមចាប់ទៅលោកសិក្ដីអំពាវនាវរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍ TDO ដោយសារអង្គការយើងជួបពិបត្តិផ្នែកហិរញ្ញវត្ថុសម្រាប់ជួលវិទ្យុផ្សាយអង្គការយើងសូមអំពាវនាវដល់សប្បុរសជននិងបងប្អូនមិត្តអ្នកស្ដាប់ដែលបានគាំទ្រកម្មវិធីផ្សាយសូមមេត្តាជួយឧបត្ថម្ភជាថវិកាទោះតិចក្តីច្រើនក្តីតាមសទ្ធាព្រោះរយៈពេលកន្លងមកអង្គការយើងពុំដែលបានទទួលថវិកាពីបណ្ដាប្រទេសណាទេគឺបានតែពីសប្បុរសជនខ្មែរមួយចំនួនតែប៉ុណ្ណោះអង្គការយើងសង្ឃឹមថានឹងមានសប្បុរសជនជួយឧបត្ថម្ភដល់កម្មវិធីដើម្បីដំណើរការផ្សាយបន្តបើបងប្អូនមានបំណងជួយឧបត្ថម្ភដល់កម្មវិធីយើងសូមទំនាក់ទំនងតាមអាសយដ្ឋានផ្ទះលេខ 61A ផ្លូវ608សង្កាត់បឹងកក់ទីខណ្ឌទួលគោករាជធានីភ្នំពេញឬតាមទូរស័ព្ទលេខ012 88 33 49និង1ខ្សែទៀត012 188 54 40សូមអរព្រះគុណនិងសូមអរគុណបាទសូមអរគុណបាទហើយជាបន្តទៅដែរខ្ញុំក៏មានសំណួរចង់ជម្រាបសួរទៅលោកវិក្មិនដែរខ្ញុំចង់ជម្រាបសួរថាតើនៅក្នុងសង្គមយើងសប្តាហ៍នេះក្រោយពីដែលកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងបានប្រកាសនៅរបបប្រជាធិបតេយ្យតើលោកអាចសង្កេតឃើញថានៅក្នុងសង្គមយើងមានអ្វីខ្លះដែលជារូបភាពហើយក្បត់នឹងខ្លឹមសារនៅក្នុងប្រទេសយើងនេះបាទបាទហើយសូមអធិស្ឋានទូលទូស្រីប្រមុខជាបន្តហ្ឡូហ្ឡូបាទសូមជម្រាបសួរហ្ឡូជម្រាបសួរបាទបាទសូមជម្រាបសួរបាទហ្ឡូលោកជួយហៅទូរស័ព្ទខាងណាបាទបាទខ្ញុំជួយតាមពីនឹងពេញឈ្មោះកាមេរ៉ាបាទបាទលោកកាមេរ៉ាបាទបាទសូមចូលរួមមតិវិបោក្នុងកម្មវិធីអង្គការអន្តរជាតិបាទតែខ្ញុំឈ្មោះកាមេរ៉ាដែលមានអ្នកនយោបាយខ្លះគេថាខ្ញុំហ្នឹងលោកខំវិស្នាអញ្ចឹងថ្ងៃនេះបងប្អូនស្ដាប់ទៅអាចដឹងហើយជាពិសេសដូចទៅលោកសក្តាមិញគាត់ទូរស័ព្ទចូលគាត់គាត់ថាគាត់លោកខំវិស្នាឥឡូវថ្ងៃនេះខ្ញុំកាមេរ៉ាតរតែម្ដងខ្ញុំខ្វាយខ្វាយអីទេតើអ្នកដែលចោទថាខ្ញុំនឹងគឺលោកខំវិស្នាហ្នឹងទឹកយ៉ាងម៉េចដែរខ្ញុំមានគាត់ជាអ្នកនយោបាយមួយរូបហើយគាត់ចូលចិត្តលៀបពណ៌គេថាអ្នកនេះគឺជាលោកនេះអ្នកនេះគឺជាលោកនេះតើបុគ្គលហ្នឹងចាត់ជាបុគ្គលដែលល្អមានទឹកចិត្តនៅក្នុងការនិយាយស្ដីមានសិលធម៌ក្នុងការនិយាយស្ដីល្អប្រឡងមកគឺឃើញថាអ្នកនយោបាយលៀបពណ៌គ្នាតាំងពីជំនាន់មុនមុនមកតែអញ្ចឹងឥឡូវមកដល់ពេលនេះឥឡូវយើងមកដល់ពេលជំនាន់យើងមកដល់ពេលជំនាន់យើងនេះមិនមែនអ្នកណាទេគឺអ្នកតាជាថាបតៃខ្លៃខ្លៃនឹងឯងដែលបានលៀបពណ៌ពីមួយទៅមួយពីមួយទៅមួយតែលោកខ្ញុំក៏បានបញ្ជាក់ប្រាប់បងប្អូនថាខ្ញុំខេមរៈដែលអ្នកនយោបាយជាច្រើនពីប្រទេសលោកអគ្គលេខាធិការគណៈបកតាំងទីនេះគាត់ថាខ្ញុំហ្នឹងលោកខំវិស្នាខ្ញុំថាឲ្យតម្លៃខ្ញុំវាដូចជាខ្ពស់ទេព្រោះអីសមត្ថភាពខ្ញុំមានលោកខំវិស្នាលោកគាត់ខ្ញុំឆ្ងាយណាស់តាំងពីការបញ្ជូលតាំងពីការនិយាយស្ដីគឺថាខ្ញុំមិនជួយដល់គាត់ទេហើយគាត់បើមិនគាត់ឲ្យតម្លៃមានអីគាត់ទៅជលៀបពណ៌វាមិនមែនឲ្យតម្លៃទៅជលៀបពណ៌ហ្នឹងគេថាលៀបពណ៌តើបើគុំលៀបពណ៌គេចឹងទឹកជាល្អឬក៏មិនល្អនេះអាកៃទៅលើបងប្អូនតាមខ្ញុំគាត់ចង់បញ្ជាក់ថាខ្ញុំមិនមែនលោកខំវិស្នាទេហើយខ្ញុំសូមទៅរឿងទៅយោបល់ពីប្រធានបទនេះដើម្បីរៀបភាពសម្រាប់អត្តន័យរៀបភាពទៅទីអត្តន័យខ្ញុំចង់ទៅរឿងចេះថាសង្គមខ្មែរយើងតបថ្ងៃទទួលយកហើយរបបប្រជាធិបតេយ្យហើយរបបប្រជាធិបតេយ្យខ្ញុំយល់ខ្លះខ្លះថាសង្គមប្រជាធិបតេយ្យគឺជាសង្គមមួយដែលរៀបជាម្ចាស់អំណាចឥឡូវយើងទាំងអស់គ្នាទាំងប្រជារដ្ឋទាំងអស់តើខ្លួនទឹកជាម្ចាស់អំណាចហើយឬនៅតែខ្ញុំបានតាមស្ដាប់កម្មវិធីផ្សេងៗទីតែងតែប្រាប់ប្រជារដ្ឋឲ្យប្រើអំណាច
ហើយថ្ងៃមុននោះក៏ខ្ញុំបានទូទៅលោកប្រធានចំណុលសំទោថាខ្ញុំបានលើកលោកនិយាយប្រាប់ប្រជាប្រដ្ឋឲ្យនាំគ្នារួមគ្នាប្រើអំណាចដើម្បីទប់ស្កាត់កំពុលទឹករលួយហើយខ្ញុំសួរថាតើលោកយល់ថារឿងមានអំណាចឬបានពីលោកប្រើពាក្យហ្នឹងតែត្រង់មកខ្ញុំថាបើទិនពីលោកយល់ថារៀបមានអំណាចហើយមិនចេះប្រើខ្ញុំថាហាក់ដូចជាលោកយល់ថាប្រជាប្រដ្ឋខ្មែរហ្នឹងមានលុយហើយមិនចេះចាយហើយតើវាអាចទៅជាអញ្ចឹងតើអត់ប្រជាប្រដ្ឋយើងបើទិនពីប្រជាប្រដ្ឋមានលុយហើយគឺគាត់មិនចេះចាយតើរឿងនេះវាអាចទៅជាត្រឹមត្រូវតាមដែលគាត់យល់ថាប្រជាប្រដ្ឋមានអំណាចហើយមិនចេះប្រើឬក៏អត់អានេះបងប្អូនឆ្លើយពីខ្លួនឯងតាមទស្សនៈរបស់ខ្ញុំខ្ញុំមើលឃើញថាសប្ដាហ៍សង្គមយើងទទួលយកតិចទេដែលយើងកំពុងតែលើកប្រធានបទមកថារូបភាពរបស់អត្តន័យរូបភាពមិនទាន់អត្តន័យយើងទទួលយករបស់ពាណិជ្ជកម្មតៃជាបរិយ័តជាម្ចាស់អំណាចតែប៉ុន្តែជាបុគ្គលជាបរិយ័តវាអត់អំណាចអានេះតាមការដែលខ្ញុំមើលឃើញជាក់ស្ដែងដូចជាក្នុងវេទិការបស់គាត់គាត់យកមកចាក់រំលោរាល់ថ្ងៃនេះឃើញថាពាណិជ្ជបរិយ័តកើតឡើងមានបញ្ហាមានបញ្ហានោះគាត់យើងនិយាយរហូតដល់អ្នកស្ដាប់ស្ដាប់ឮខ្លាំងពេកចឹងតាំងពីទៅថាមូលហេតុអីបានជាម្ចាស់អំណាចហ្នឹងគឺទៅទៅយំយែកដាក់អ្នកបម្រើទៅវិញហើយអ្នកណាអ្នកធ្វើបាបគាត់ខ្ញុំចូលរួមឆ្លើយតែម្ដងព្រោះខ្ញុំខ្លាចព្រោះចម្លើយគាត់ទៅផ្សេងខ្ញុំថាអ្នកដែលជាជនតាគឺអ្នកមានអំណាចតែព្រោះអញ្ចឹងវាជាបានបញ្ជាក់ថារៀបច្បាប់ច្បាប់អំណាចដែរហើយខ្ញុំក៏ចូលរួមប្រាប់ទៅលោកសំដកាវិញដែរខ្ញុំថាវាគួរតែសង្គមស៊ីវិលទាំងអស់ហ្នឹងប្រាប់ទៅប្រជាពលរដ្ឋឲ្យយកសិលាឆ្នោតរបស់ខ្លួនដាក់លក្ខខណ្ឌទៅគណៈបកនយោបាយដើម្បីយកអំណាចរបស់គាត់មកវិញចង់ឲ្យគាត់ចូលរួមជួយប្រាប់ផងខ្ញុំក៏ប្រាប់ឲ្យគាត់ជួយប្រាប់ផងរាល់តែគាត់មិនបានជួយប្រាប់ទេគាត់ច្រើនថាបើបងប្អូនរឿងមួយមិនត្រូវដូរមួយទៀតបើមួយមិនពេញចិត្តដូរមួយទៀតខ្ញុំថាបើប្រាប់របៀបនេះខ្ញុំថាមេរៀននេះនាំឲ្យប្រជាពលរដ្ឋចាញ់បោកអ្នកនយោបាយណាណាត់ហើយណាណាត់ទៀតណាណាត់ហើយណាណាត់ទៀតបាទពីកិច្ចឆ្លើយមកខ្ញុំវិញគាត់ជំនឿតខ្ញុំទៅហើយចូលឲ្យខ្ញុំបាននិយាយថាចាំឲ្យប្រាប់ប្រជាពលរដ្ឋចូលក្លឹបឆ្នោតរបស់ខ្លួនដាក់លក្ខខណ្ឌទៅគណៈបកនយោបាយដើម្បីទាញយកអំណាចរបស់ខ្លួនវិញតាមរយៈថាច្បាយខែច្បាយត្រង់ច្បាយត្រឹកលើឃុំអីក៏ចេះរើសទៅនោះរៀសទៅឲ្យរៀសអ្នករើសរៀសអ្នកតលាក់តើបាក់ណាធ្វើអានឹងឲ្យបងប្អូនបងប្អូនចាប់ឆ្នោតយកទៅគឺយកអីយកអំណាចដែលលើថាគណៈបកលោកបានសន្យាជាមួយខ្ញុំថាបើលោកចេះឆ្នោតលោកអត់មានចាត់តាំងច្បាយត្រង់លោកនាយករដ្ឋមន្ត្រីរាល់ថ្ងៃទេអត់ចាត់តាំងច្បាយខែច្បាយត្រង់ទេគឺឲ្យបងប្អូនអ្នករើសបងប្អូនអ្នកតលាក់បាទពីកិច្ចឆ្លើយតបទៅវិញក៏ថាខ្ញុំមិនហ៊ានធ្វើដោយលោកខេមរៈទេព្រោះអីមិនធ្វើរបៀបលោកខាក់ដោយលោកបាក់បំតាទៅជាបរិយ័តឲ្យទៅទីអំណាចដោយប្រើអង្គរំការដែលខ្ញុំបានបញ្ជាក់ថាប្រាប់ទៅជាបរិយ័តឲ្យដាក់លក្ខខណ្ឌយកទៅលក្ខណៈរបស់ខ្លួនដាក់លក្ខខណ្ឌទៅអ្នកនយោបាយដើម្បីយកអំណាចតែប៉ុន្តែគាត់មិនស្ដាប់កន្លែងហ្នឹងគាត់ថាខ្ញុំហ្នឹងបំតាបំតាទៅជាបរិយ័តឲ្យទៅកើតអង្គរហន្តាអង្គការសង្គមស៊ីវិលគេមិនធ្វើអញ្ចឹងទេតែខ្ញុំនៅបាននិយាយអញ្ចឹងណាខ្ញុំនិយាយនៅក្នុងនៃសង្គមវិជាសកលវិទ្យាល័យជាម្ចាស់អំណាចបានបញ្ជាក់ថាសិលាឆ្នោតបងប្អូនទៅឲ្យដាក់លក្ខខណ្ឌកន្លងមកយើងមិនដែលបានយកសិលាឆ្នោតដាក់លក្ខខណ្ឌជាមួយគណៈបកនយោបាយទេហើយរឿងដែលខ្ញុំនិយាយនេះអ្នកនយោបាយគេមិនសប្បាយចិត្តទេព្រោះអីគេចង់បានអំណាចចាត់តាំងយ៉ាងឯកខិតយ៉ាងឯកក្រុមហើយខ្ញុំប្រាប់បងប្អូនថាសូមឲ្យគេចាត់តាំងទៅដល់បងប្អូនសិនរស់បើគេមិនឲ្យយើងមានសិលាឆ្នោតមួយដែរតើបើឯងមិនឲ្យថាអំណាចជ្រើសរើសច្រៃខែច្រៃត្រង់ដល់ទីក្រុមខ្ញុំមិនបានបោះឆ្នោតឲ្យទេនេះខ្ញុំប្រាប់ទៅទីក្រុមដែលមានវិលឆ្នោតនឹងជលេងអញ្ចឹងណាហើយដល់ពេលគាត់មកលៀបពណ៌ខ្ញុំអាហ្នឹងបងប្អូនគិតមើលទៅតែជាមជ្ឈមណ្ឌលដែលទីក្រុមហៅប្រហាក់ជំនាញថាអ្នកប្រជាធិបតេយ្យដីដាប្រជាធិបតេយ្យផងហើយគាត់ការពាក្យពេចអញ្ចឹងមកលៀបពណ៌ខ្ញុំវាគួរតែពាក្យនេះចេញពីរដ្ឋាភិបាលធម្មតាតែកណាពីតិចទៀតពីរដ្ឋាភិបាលគេលៀបពណ៌មកអញ្ចឹងណាពីថាធ្វើអញ្ចឹងខោតអសន្តិសុខសង្គមខ្ញុំមានបានទៅនិយាយដល់បណ្ដាបណ្ដាប្រជាពលរដ្ឋឯណាខ្ញុំគិតថា
ប្រាប់ថាវិជាបរិយយកផលិតឆ្នោតទៅដាក់លក្ខខណ្ឌជាមួយអ្នកនយោបាយតើឲ្យគាត់ទៅជារៀបពណ៌អញ្ចឹងហើយដល់ពេលអញ្ចឹងទៅក៏មានលោកនីចៃយាគាត់ឆ្លើយតបខ្ញុំវិញដែរតែថាវិជាបរិយរាល់ថ្ងៃហ្នឹងមានអំណាចហើយតែប៉ុន្តែមិនចេះប្រើអញ្ចឹងបានតែគាត់ឆ្លើយមកអញ្ចឹងបានតែខ្ញុំឃើញអូគាត់យល់ថាវិជាបរិយមានអំណាចហើយបានតែគាត់ចេះតែបរិយវិជាបរិយឲ្យការអំណាចពីទស្សនៈរបស់ខ្ញុំក្នុងមានវិជាបរិយខ្ញុំថាវិជាបរិយអត់មានអំណាចទេហើយអំណាចនេះខ្ញុំកំណត់ទូអង្គដែលចាត់តាំងដល់នាយករដ្ឋមន្ត្រីហើយនឹងចាត់តាំងដល់លីប៉ាហ្នឹងត្រូវឲ្យទៅជាប្រុសអ្នករើសហើយទៅជាប្រុសអ្នកតលាក់ហើយអ្នករើសអ្នកតលាក់ហ្នឹងមិនមែនម្នាក់ដូចលោកបណ្ឌិតដែលយល់ថាខ្ញុំខាងមកទៅជាប្រុសតលាក់ចឹងវិញវត្តអស់ហើយលោកច្រឡំហើយតើណាតែខ្ញុំប្រាប់ពីនៅក្នុងសង្គមវិជាសកលទៅជាប្រុសជាម្ចាស់មិនមែនទៅជាប្រុសម្នាក់ទេលោកតម្លៃឃើញថាម៉េចថាទៅជាប្រុសហ្នឹងមិនចូលទៅជាសកលទីអីឬមួយក៏លោកបានចេញទៅប្រុសទីលោកចូលជាវិជាសកលឬក៏ខ្មែរនៅអាមេរិកមកហ្នឹងគឺទៅជាសកលអ្នករំខានខ្មែរមិនចេះមិនយល់អានេះជារឿងរបស់គាត់អញ្ចឹងខ្ញុំទៅចូលរួមប្រកាន់ណាគាត់អត់ទៅបញ្ជាក់ថាខ្ញុំហ្នឹងខេមរៈដែរលោកគណៈបកសំនឹងទីភិក្រានក្រានមានពូខ្ញុំថាទៅនិយាយជាលោកខណ្ឌវាសនាទៅវិញតាមតែខ្ញុំលោកសំលោកខេមរៈជួយសង្ខេបបន្តិចបាទតាមតែទៅខ្ញុំមានលក្ខណៈនៅជំនាញលោកខណ្ឌវាសនាត្រង់ទស្សនៈខ្ញុំថាចង់ចូលរួមជាមួយនឹងទស្សនៈរបស់គាត់ដែលប្រាប់ព្រះឲ្យទៅយកអំណាចហើយខ្ញុំក៏ទៅគាំទ្ររាល់មតិរបស់ប្រជាពលរដ្ឋដែលចូលរួមទាំងអស់គ្នាប្រាក់ទៅប្រជាពលរដ្ឋឲ្យយកអំណាចខ្ញុំគាំទ្រទាំងអស់ហើយចំណឹងហ្នឹងក៏សក្តានុពលក៏មានអ្នកដែលគេពិភាក្សាប្រជាពលរដ្ឋយកអំណាចពីនាយករដ្ឋមន្ត្រីយកមកកាន់នឹងដៃគឺថាទៅយើងអញ្ចឹងអីដែលពីអ្នកហ្នឹងឲ្យអ្នកមួយទៀតឲ្យយកអំណាចពីអ្នកចាស់ឲ្យអ្នកថ្មីឬឯកណិតខ្ញុំនឹងថាទៅយកពីអ្នកចាស់ទៅមកទុកនៅក្នុងដៃរបស់ខ្លួនពេលហ្នឹងយើងលែងប្រើទៀតហើយសូមអរគុណសូមលាពីបាទសូមអរគុណបាទហើយខ្ញុំសូមអធិស្ឋានទទួលទូសាវិបងប្អូនជាប្រយមអ្នកទាំងនេះជាការចាក់ផ្សាយឡើងវិញនៃកិច្ចពិភាក្សាទឹកមូលផ្សាយបន្តផ្ទាល់ Hello Hello បាទចា៎ Hello លោកជាអ្នកទូសាវិខាងណាបាទស្បាយវែងទេណាលោកស្បាយវែងបាទទៅទីមួយតុងទៅហើយតុងឯកភាពជាមួយលោកខេមរៈដែរបញ្ហាដែលយើងខ្ញុំថ្ងៃមុនមានការតបស្រាយដែរជាមួយលោកប្រធានមជ្ឈមណ្ឌលតែម្ដងតាមតាមអាចិសមាថ្ងៃមុនហ្នឹងគឺថាគាត់បាននិយាយថាមានអ្នក3 4អ្នកហ្នឹងគឺថាដូចជាមានការរិះគន់ខ្លាំងពេកចាត់ចោលខ្លាំងពេកជាមួយអ្នកដែលជំនុំស៊ីវិលយើងឲ្យតែថាគេបើនិយាយការគ្រប់គ្រងគេថាមានតែអ្នក3 4អ្នកហ្នឹងគឺថាហាក់ដូចជាចាត់ចោលហើយខ្ញុំក៏សូមឆ្លើយប្រហែលជាអ្នក3 4អ្នកហ្នឹងមិនមានអត្រាក្រៅអំពីលោកខែមរៈខ្ញុំដែលគេហៅថាស្ដីវែងលោកខិននៅកំពង់ចាមឬក៏លោកជាមន3 4អ្នកទេអានេះគឺជាការដែលចូលជួយមានមធ្យាច្រើនទៀតប៉ុន្តែជាការជំនួស3 4អ្នកហ្នឹងតែហើយនិយាយថាខ្ញុំសូមឆ្លើយតបដែរពីគុណភាពខ្ញុំគ្មានចំណិតអីដើម្បីកាច់ទួលចង់ឲ្យរាំងស្ទះគុណភាពខ្ញុំជួយច្បាស់ហើយអំពីបញ្ហាការដែលខ្មែរយើងទៅទទួលតំនួនហ្នឹងអំពីរបបគុណភាពរាជការហើយយើងខ្ញុំដឹកជីចាប់ណាគឺថាពូចំពោះយើងខ្ញុំស្គាល់មួយឆ្នាំដូចតាមដែលជួនគុណភាពដែលបង្កលក្ខណៈជាទំនឹងដើម្បីកាត់បន្ថយខែចិត្តដែលចាប់ចេះហើយហើយដូចនេះនៅក្នុងអំណាចប្រមូលផ្ដុំនៅក្នុងសង្គមកម្ពុជាយើងតបថ្ងៃគ្រប់ខ្ញុំមិនជាអ្នកស្បាយចិត្តដែរដូច្នេះហើយបានខ្ញុំចង់ចូលរួមប៉ុន្តែខ្ញុំតែចូលរួមនេះសូមលោកជាស្មិនយើងមេតាយកជួយដល់ខ្ញុំផងថាខ្ញុំគ្មានគំនិតអីដើម្បីទៅកាន់ចាស់គ្នាទៀតទេប៉ុន្តែឲ្យដីហនណាអ្នកដែលមានខ្លាហានអ្នកដែលប្រកាន់ពុទ្ធទៀតនេះឲ្យខ្ញុំចូលរួមប៉ុន្តែគាត់ថាចង់កុំឲ្យគ្នាយើងមានការ
ហើយថាជាទេវតាចេះជាទេវតាចុះវាមិនមែនមែននឹងជាតាមទស្សនៈខ្ញុំនេះខ្ញុំឃើញបើមូលហេតុថាខ្ញុំថាមិនមែនអញ្ចឹងមិនមែនថាជាទេវតាតឡាការពយុទ្ធិធម៌បើមិនជាយុទ្ធដល់ស្ដីមានខន្ធៈបើមិនជាអ្នកស្ដីមានខន្ធៈបើមិនជារៀនមានអំណាចបើមិនជាតឡាការមានអំណាចបើមិនជាអ្នកដឹករដ្ឋជាយើងមានខន្ធៈអញ្ចឹងថាវាទៅដូចអញ្ចឹងតែយើងត្រូវតែចែកគ្នាបាទអញ្ចឹងយើងត្រូវចែកគ្នាអញ្ចឹងការវិជ្ជានេះមិនមែនជាការចាំចោលទេហើយគេបានចូលគាំទ្រហើយចូលកោតសរសើរហើយដូចជាលោកវិជ្ជាមន្ត្រីជាដើមគឺថាលោកសំត្រៃណាហើយខ្ញុំឲ្យចម្លៃយ៉ាងខ្ពស់បំផុតគឺបីតែខ្ញុំមិនឲ្យចម្លៃគោវិជ្ជានេះខ្មែរលោកឲ្យចម្លៃថាលោកគឺជាបេតាដាទីទេពតៃដែរប៉ុន្តែមានវាខ្លាំងគឺថាដូចជាយើងខ្ញុំពិបាកទទួលយកណាដូចថាមានការដកដាក់ដកដាក់វាខ្ញុំមិនចង់និយាយថាយើងខ្ញុំខ្វះគំនិតខ្វះនៃការនិយាយអត់ខ្សែបាយទេប៉ុន្តែដោយយើងខ្ញុំគឺថាទូរស័ព្ទតើខ្លួនគឺថាមានបញ្ហាអំពីបញ្ហាប្រកាសចឹងដែរណាហើយម្យ៉ាងទៀតគឺថាពេលវេលាគេតែទឹកមូលយើងវិញក៏អនុញ្ញាតឲ្យយើងខ្ញុំអ្នកកោតជុលឡើងទេប៉ុន្តែខ្ញុំលោកវិតាដល់យើងខ្ញុំផងបាទហើយលោកគម្រាមថាទស្សនៈដូចជាដល់វិឆ័យមុនចេះទេណាបើគាត់មិនពេញចិត្តមួយគាត់មើលមួយទៀតណាដែលគាត់ចេះកាលាទៀតនេះផ្លូវវិជ្ជាសង្គមមិនផ្លូវផ្លូវតែបើសិនជាយើងថាឲ្យគាត់ទៅយកអំណាចយកអំណាចយកអំណាចគឺគាត់ទៀតតែខ្ញុំជឿថាទៅអត់មួយទេប្រហែលជាយើងគិតថាការគុកស្កាត់ដែលធ្វើការឆាធ្វើអីនេះយើងមិនដែរទៅធ្វើតាមយើងនៅឃើញយើងគិតថាតាមអពាកមកគ្នាថាយើងជឿយើងទៅដាក់យើងរឿងយើងដាក់បច្ចេកទេសអពាកមកគ្នាទៅពីមកហ្នឹងតែខ្ញុំចង់អត់ដែរទេហើយទឹកហ្នឹងក៏យើងជាការអង្គការក្រៅរដ្ឋាភិបាលនេះខ្ញុំជឿថាអត់ស្គប់ក្តីលីកដោក្តីតែខ្ញុំក្រោយចាំពួកយើងថាជាបានរៀបចូលពីប្រទេសដូច្នេះខ្ញុំសូមសួរទៅវាក្មេងយើងផងដែរថាតើមានរូបមន្តណាខ្លះដែលវិជាសកតៃទឹកប្រកបនេះពីព្រោះថាឥឡូវយើងរាវទាំងអស់គ្នាទេដូចថារាវទាំងអស់គ្នាទេហើយសង្គមជីវរយើងខ្ញុំក៏សោកស្ដាយដែរថាលោកបានមូលរិទ្ធិអង្គីសកក្រៅយកមកឲ្យលោកគូដាក់ដឹងថាវិជាសកតៃរបៀបជាប្រទេសអង់គ្លេសរបៀបមិនរបៀបជាប្រទេសជប៉ុនប្រទេសអាមេរិកខាងវិញមួយក៏ប្រទេសថៃដែលនៅជាប់នេះគេថាជាអ្នកវិជាសកតៃមែនមែនថាគេរបៀបមិនការគ្រប់គ្រងរបស់គេហើយគូក៏ស្ដាយថាដែរដែលរៀនមិនរបស់យើងក៏បានបងបងយើងមានទស្សនៈខុសគ្នាចុះតើលោកវាស្មិនយើងនៅក្នុងពេលនេះដែរអង្គការបណ្ដុះបណ្ដាលតើលោកដែលមានទស្សនៈដែរមិនដែរក្នុងលោកមានប្រកាសយ៉ាងម៉េចដែរដែលលោកប្រធានសច្ចៈបន្ទូលដែលលោកបានមានប្រកាសមកថាលោកតាណាដកដាក់ដកដាក់នឹងបានទៅអធិស្ឋានទៅលោកលាបាទបាទសូមអរគុណលោកបៃវែងហើយនេះថាពេលវេលាសល់ខ្លះខ្ញុំសូមជូននាទីនេះទៅលោកលោកមិនមានរយៈពេល3នាទីបាទសូមខ្ញុំសូមគោរពបងប្អូនជនរួមជាតិមិត្តស្ដាប់សាជាថ្មីម្ដងទៀតមិញនៅវគ្គកណ្ដាលហ្នឹងខ្ញុំឃើញរូបតំណអ្នកសម្របសម្រួលសួរខ្ញុំថាតើខ្ញុំសង្កេតឃើញអ្វីខ្លះដែលជារូបភាពក្បត់ខ្លឹមសារនៅក្នុងនយោបាយនៅកម្ពុជាមានច្រើនបែបច្រើនស្ថានៈដែលវាវឹកវីមែនទែនខ្ញុំមិនដឹងថាតើត្រូវធ្វើម៉េចជួយប្រជាពលរដ្ឋឲ្យបែងចែកបានអំពីរឿងរូបភាពក្បត់ខ្លឹមសារជាពិសេសគឺចំពោះមនុស្សដែលគាត់កំពុងតែស្រឡាញ់អ្នកដែលស្រឡាញ់គឺមានស្រឡាញ់ខាងរដ្ឋាភិបាលទៅមានស្រឡាញ់ខាងសង្គមស៊ីវិលទៅមានស្រឡាញ់ខាងក្រុមប្រជាជនទាំងទៅពេលណាស្រឡាញ់គឺគាត់បានតែចិត្តស្រឡាញ់របស់គាត់នឹងធ្វើឲ្យគាត់មិនយល់តាមដំណើរនៃសេចក្តីពិតត្រង់ចំណុចហ្នឹងខ្ញុំឃើញខ្ញុំដឹងខ្ញុំធ្លាប់ចុះប្រឡូកជាមួយអ្នកនយោបាយពេលដែលខ្ញុំដឹងពីបញ្ហាអស់នឹងច្បាស់លាស់ហើយខ្ញុំចេះតែគិតថាតើខ្ញុំត្រូវជួយប្រជាប្រដ្ឋយ៉ាងម៉េចដើម្បីជាហេតុផលសំរុំឲ្យគាត់អាចយល់បានពីព្រោះថានៅក្នុងសង្គមខ្មែរនយោបាយប្រជាធិបតេយ្យគឺនយោបាយបុគ្គលនិយមនេះវាជ្រាបយ៉ាងជ្រៅចូលទៅក្នុងសន្តានចិត្ត
របស់ប្រជាពលរដ្ឋតែគាត់និយមពីណាហើយគឺគាត់មិនស្ដាប់ហេតុផលទេតតិលោកគេបានបង្ហាញឲ្យគាត់ក៏រៀនដែរក៏ប៉ុន្តែទីបំផុតគ្រាន់តែជាមេរៀនរបស់គាត់ហ្នឹងគាត់មិនទិញចាំមកតែគាត់ចូលមកប្រើបានជាប្រយោជន៍ជាងនិយាយពីរឿងលោកថាថេនហូបបាយយប់ទោះថាថេនឆាន់បាយយប់ហើយលោកចៅតៃចៅសនហ្នឹងលោកឃើញពីរឿងចៅសនហ្នឹងប្រាប់ថាលោកថាថេនស៊ីបាយយប់គាត់មិនព្រមសួររកហេតុផលថាឯងបាននិយាយចឹងហើយឃើញស្អីខ្លះហើយអាចនាំអញទៅឃើញរឿងហ្នឹងបានអត់គាត់ចាប់ពុបឡើងគឺគាត់យកអាចឲ្យថាថេនហ្នឹងទៅវាយដាក់សបុកមករឿងនេះគឺជាកតិបណ្ឌិតសម្រាប់ឲ្យមនុស្សយកទៅពិចារណាតែគាត់យកមកគាត់អានតែប៉ុន្តែគាត់អត់បានធ្វើទៅតាមអាគណិតហ្នឹងបើស្អីគេយើងនិយាយអំពីសង្គមស៊ីវិលនិយាយពីគណៈបព្វជ្ជានិយាយពីអង្គការសារព័ត៌មានខ្លះដែលយើងចាត់ទុកជាអភិជាក្រិតជាអីហ្នឹងថាវាមានភាពទុច្ចរិតនៅខាងក្នុងហ្នឹងគាត់អត់ព្រមទាយកហេតុផលថាហេតុអីបានលោកឯងហ៊ានថាខ្ញុំសុំហេតុផលគឺគាត់អត់ទេគាត់ថាយើងយកមកយកទៅតាមអាហ្នឹងគេទិញក្បាលហើយទៅតាមអាហ្នឹងវាស្អីវាស្អីទៅតាមតកាគិតរបស់គាត់ដោយគ្មានបានយកហេតុផលភ្ជាប់ទៅជាមួយត្រង់ចំណុចហ្នឹងខ្ញុំគិតក្នុងចិត្តថាតើខ្ញុំត្រូវគិតយ៉ាងណាតើការចំណាយកម្លាំងចំណាយតាំងពីជីវិតរបស់ម្ដាយចំណាយតាំងពីអូតំតំណែងរបស់ខ្លួនតើវាបានជាប្រយោជន៍មកក្នុងកិច្ចការហ្នឹងវិញឬអត់ខ្ញុំគិតថាទីបំផុតខ្ញុំធ្វើតែអ្វីដែលខ្ញុំដែលមិនបណ្ដាលឲ្យខ្ញុំមានវិបដិសារីខ្ញុំមិនបានខុសអីផងបើស្នាជាប្រជាប្រដ្ឋគាត់គិតយ៉ាងណាជារឿងរបស់គាត់ខ្ញុំលើកឧទាហរណ៍ត្រួសត្រាស់ឆាចាំយើងបកស្រាយអំពីអត្ថន័យទាំងអស់ហ្នឹងនៅវគ្គក្រោយទៀតក៏ប៉ុន្តែខ្ញុំសូមលើកត្រួសត្រាស់ពីរូបភាពដែលខ្ញុំបានឃើញក្បត់ខ្លឹមសារនោះគឺអ្នកនយោបាយដែលឃើញថាជាអ្នកនយោបាយក៏ប៉ុន្តែមិនមែនអ្នកនយោបាយឡើយគ្រាន់តែជាអ្នកឆ្លៀតឱកាសយកកំណែងហ្នឹងមកបារាក្នុងប្រយោជន៍ផ្ទាល់ខ្លួនអ្នកនយោបាយមានឈ្មោះជាអ្នកនយោបាយតែខ្លឹមសារមិនឡើយអូដំណើរការប្រជាធិបតេយ្យកំពុងតែរីកដុះដាលនៅក្នុងប្រទេសខ្មែរហើយគេរៀបរាប់ថាពីការបញ្ចេញយោបល់ពីការឲ្យមានរដ្ឋយោមានទូទួលអីច្រើនអញ្ចឹងទៅហើយជាការដែលគេបង្ហាញមែនទែនពីរបៀបត្រូវផងនោះណាក៏ប៉ុន្តែជារូបភាពក្បត់ខ្លឹមសារដែរនោះគឺវិមជ្ឈការអំណាចទៅឲ្យឃុំឃុំដំណើរការវិមជ្ឈការអំណាចនេះគឺថានៅក្នុងស្រុកប្រជាធិបតេយ្យគេត្រួតពិនិត្យមើលតែប៉ុណ្ណឹងទេតាមម្ចាស់អំណាចមានអំណាចកាន់តែខ្លាំងឡើងខ្លាំងឡើងខ្លាំងឡើងហើយអានឹងដំណើរការប្រជាធិបតេយ្យកាន់តែល្អហើយដូច្នេះគេឃើញរូបភាពមួយគឺថាវិមជ្ឈការអំណាចទៅឲ្យប្រជាប្រដ្ឋគឺបោះឆ្នោតនៅក្រមរដ្ឋាភិបាលឃុំសង្កាត់និងប្រគល់ភារកិច្ចមួយចំនួនឲ្យទៅហើយយើងត្រួតពិនិត្យមើលទាំងអស់គ្នាដោយភ្ជាប់ហេតុផលទាំងអស់គ្នាយកទៅពិចារណាថាតើនោះជាដំណើរការវិមជ្ឈការអំណាចមែនឬអត់អរសង្គមស៊ីវិលដែលជាចាត់ទុកជាតំណាងឲ្យប្រជាប្រដ្ឋហើយជាអ្នកដែលបំរាមប្រជាធិបតេយ្យជាអីផងតស៊ូដើម្បីប្រជាធិបតេយ្យខ្ញុំលើកខ្លះៗឧទាហរណ៍ថាមេប្រធានរបស់មជ្ឈមណ្ឌលឬក៏មេប្រធានរបស់អង្គការឬប្រធានរបស់ NGO របស់សមាគមនៅក្នុងប្រទេសកម្ពុជានឹងតើប្រមាណភាគរយហើយដែលបោះឆ្នោតហើយបើមានបញ្ហាសមាជិកទាំងអស់ទៅប្តឹងណាទៅប្តឹង Board Director ទៅប្តឹងក្រុមប្រឹក្សាភិបាលគេនោះដែលក្រុមប្រឹក្សាភិបាលនោះច្រើនតែជាអ្នករើសដោយប្រធានតើយើងតើដំណើរការនៅក្នុងអង្គការសង្គមស៊ីវិលវាមានប្រជាធិបតេយ្យដែលប្រជាប្រដ្ឋគាត់សង្ឃឹមរំពឹងដោយរូបភាពដែរឬអត់វាសិតតែជារូបភាពក្បត់កលំសាត្រង់ចំណុចហ្នឹងដែលខ្ញុំនិយាយប្រាប់ប្រជាប្រដ្ឋថាបើស្ទុះចេញពីមាត់ខ្លាហើយកុំទៅចូលឯមាត់កពើខ្ញុំធ្លាប់និយាយពីរឿងក្រមប្រឆាំងក្រមអីដែរថាកុំថាសិតតែក្រាន់តែចេះជារដ្ឋាភិបាលនេះវាមិនមែនតំណាងឲ្យប្រជាធិបតេយ្យទេប៉ុន្តែមានអ្នកខ្លះថាកុំវាយគ្នាឯងថាទីបំផុតគាត់ចូលទៅក្នុងរដ្ឋាភិបាលទៅពុកអលួយដល់ពេលគេដេញចេញទៅវិញមកគាត់ជារដ្ឋាភិបាលវិញតាមមនុស្សដដែលវិលទៅវិញមកប្រជាប្រដ្ឋខ្លះពេលណាគាត់ចាញ់បោកគេគាត់អៀនទាំងយើងផងដល់ពេលយើងសួរថាម៉េចទៅហើយនៅឯដល់អ្នកឯងឆ្លាញ់អឺអាណាក៏ដោយអាណាដែរអញចង់ឈប់ចាក់ដងអីទាំងហ្នឹងគាត់មិនព្រមថាខ្លួនគាត់បានខុសអីគាត់សារភាពតែនឹងដែលប្រពុតត្រាប់ដងគូនៅយើងថាបុគ្គលខ្លួនយើងនឹងហើយគឺជាបុគ្គលដែលមិនងាយឈ្នះឈ្នះពិបាកណាស់ស្ញាក់បានដោយកម្រនឹងត្រង់ចំណុចយ៉ាងចឹងសូមអរគុណសូមអរគុណបាទ
ហើយដោយសារលែងដល់ពេលវេលាឈប់សម្រាកខ្ញុំសូមធ្វើការអនុញ្ញាតពីបងប្អូនប្រជាពលរដ្ឋឈប់សម្រាកព្រះសិនបាទសូមគោរពសូមរងចាំស្ដាប់ភាគបន្តនៅថ្ងៃស្អែក